អចាប់ផ្ដើមលេងប៉ាហ៊ីមួយទឹកឃ្មុំមកពីកោះដាច់គេថា1លីត្រ40000ពីរដបហ្នឹងស្មើ1លីត្រហើយដបមួយនេះស្មើ1លីត្រវាមានប៉ុណ្ណេះនៅចាំមើលពីរដបហ្នឹងពេញអត់ប៉ាហ៊ី បានទេ ប៉ាហ៊ីលេងមិនស៊ីលើ បានលេខទេបាក់ទឹកកន្លះដងទៀតហ៎ ចាំមើលមកដបទៅឡើងបានប៉ុន្មាននេះកម្រិតវាទៅនេះមើលមកដបឡើងបានប៉ុណ្ណាអញ្ចឹងវាអញ្ចឹងដប1លីត្រហ្នឹងស្មើ3ដងពេញអត់បើនៅសល់ប៉ុណ្ណឹងបូកនឹងប៉ុណ្ណឹងទៀតពេញឥឡូវយើងអត់មានម៉ែត្រវាស់យើងអត់បានត្រៀមយើងយកដែកកេះវាស់អឺហើយពាក្យរលាក់នោះមកលើអូអញ្ចឹងតែ ពីរដងកន្លះ នៅសល់នេះមកនេះប្រហែលជារបស់យើងនៅសល់ខ្លះទៀតបានពេញ1លីត្រអញ្ចឹង1លីត្រស្មើនឹង60000ដុល្លារទេហើយ1លីត្រ40000ទេណាមិនទិញគេមិញ1លីត្រមកពីរដបហ្នឹង40000ឡើងយើងយក40000ហ្នឹងមកចាក់ចូលមកអញ្ចឹងដបនេះទូចណាស់ ដងនេះទូចណាស់ ទិញ1លីត្រ60000ទៅហើយជាក្រាន់បើជាងអីអូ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 1លីត្រគេយកមកក៏វាមិនពេញណាស់ណាដែរយើងថាប្រហែលប៉ុណ្ណេះហើយប៉ុណ្ណេះប៉ុន្តែមិនទឹកឃ្មុំនៅច្រើនណាទឹកឃ្មុំយើងនៅកលៈនៅខាងក្រោមនោះចឹងវាប្រហែលជា3ដបដដែល ពីរដងកន្លះ តែនេះ3ដប បីដងអត់ពេញ 3ដបសល់បន្តិចបានពេញនេះនេះយើងនៅសល់ប៉ុណ្ណេះវាមានកលៈមើលមើលគេនៅសល់ប៉ុណ្ណឹងស្មើនឹងដែកកេះនេះប៉ុណ្ណេះ អូបីដងហា ហ្នឹងចឹង1លីត្រស្មើ60000ដដែលទេមិនមែន1លីត្រ40000ទេ ពេញលេខនេះវិញ ទិញលីត្រហ្មងទៅល្អជាងបានដបនេះដបនេះគេណានៅសល់ប៉ុណ្ណេះទៀតដែរអូខេឥឡូវយើងថតចប់ហើយវីដេអូនោះមានតែប៉ុណ្ណឹងចំណេះដឹងខ្លីៗ